ឈ្មោះរបស់ខ្ញុំគឺមីលីហើយខ្ញុំជាអ្នកព្យាបាលចុះណាហើយខ្ញុំបញ្ចប់ការសិក្សានៅឆ្នាំ2013បញ្ចប់ការសិក្សាភ្លាមគឺខ្ញុំធ្វើការដាក់ពាក្យទៅធ្វើការនៅក្រុងបាត់ដំបងផ្នែកខាងព្យាបាលចុះណាខ្ញុំធ្វើការនៅទីនោះបាន2ឆ្នាំកន្លះនៅខាងមន្ទីរពេទ្យដែលគេហៅថា Handa Emergency នៅបាត់ដំបងគឺមន្ទីរពេទ្យហ្នឹងគឺមន្ទីរពេទ្យដែលទទួលខាងព្យាបាលខាងបាក់បែកដូចជាបាក់បែកឆ្អឹងហើយនឹងគ្រោះថ្នាក់ចរាចរណ៍គឺយើងមានច្រើននៅទីនោះពេលដំណងពេលខ្ញុំនៅទីនោះធ្វើការគឺខ្ញុំមានបបិសោតទទួលបបិសោតច្រើនពីខាងឆ្អឹងព្រោះអីក្រោយពីការវះកាត់គ្រោះថ្នាក់ក្រោយពីការវះកាត់ហើយគឺពួកគាត់អ្នកជំងឺគាត់ត្រូវការការស្ដារលទ្ធភាពប្រចាំថ្ងៃរបស់ពួកគាត់មានភាពសុខរីករាយខ្លាំងដែលខ្ញុំបានជួយដល់ពួកគាត់នឹងការស្ដារលទ្ធភាពប្រចាំថ្ងៃរបស់ពួកគាត់ព្រោះពួកគាត់ចាំបាច់ត្រូវការយើងក្រោយពីពួកគាត់វះកាត់និងរងរបួសភ្លាមភ្លាមពីដំបូងឡើយខ្ញុំអត់ទាន់ដឹងថាការព្យាបាលចរណាហ្នឹងដែលគេហៅកាត់ថា physiotherapy ហ្នឹងជាអ្វីដែរប៉ុន្តែយើងនឹងថាការព្យាបាលចរណាយើងដឹងហើយថាការព្យាបាលចរណាដោយដៃដែរអញ្ចឹងប៉ុន្តែដោយសារមីនខ្ញុំម្នាក់តែគាត់បានរីកមិនខ្ញុំទៅរៀនខាង physio ហ្នឹងខ្ញុំបានចោះឈ្មោះប្រឡងចូលរៀននៅខាងសាលានៅជិតប៉ារូស៊ីដែលគេហៅថាសាលាថែទាំវេជ្ជសាស្ត្រនៅទីនោះគឺមានផ្នែកច្រើនរួមបូករួមទាំង physio របស់ខ្ញុំដែរការសិក្សាផ្សេងហើយនឹងអនុវត្តការងារយើងគឺប្រចាំថ្ងៃគឺផ្សេងទៀតប៉ុន្តែយើងរីករាយនឹងជួយពួកគាត់ព្រោះតែយើងនៅពេលដែលយើងជួយថាគាត់យើងជួយពួកគាត់ពីការរបួសស្រួចស្រាវមកត្រូវជាការមកត្រឹមជាការរបួសដែលសះជាសះឡើងវិញអញ្ចឹងគឺយើងមានការសប្បាយចិត្តមែនតើតែយើងអាចជួយពួកគាត់អញ្ចឹងបានយើងដឹងហើយថាការសិក្សាផ្សេងហើយនឹងការធ្វើការងារផ្សេងអញ្ចឹងការងារគឺបង្រៀនពួកយើងព្រោះខ្ញុំកាន់តែយល់កាន់តែស្គាល់ពីអ្វីដែលហៅថាមុខជំនាញព្យាបាលចរណានឹងលើសពីការអ្វីដែលខ្ញុំបានរៀនទៀតកត្តារួមផ្សំគឺទី1គឺយើងត្រូវស្វែងយល់អ្វីដែលហៅការព្យាបាលចរណាហ្នឹងទី2ទៀតគឺបទពិសោធន៍ការងារដែលយើងបានជួបផ្ទាល់ព្រោះដូចជាការរបួសគឺវាមិនមែនរបួសដូចគ្នាទេដូចខ្ញុំបទពិសោធន៍របស់ខ្ញុំគឺនៅខាងបាត់ទាត់អញ្ចឹងខាងរបួសពីច្រើនគឺទៅលើសន្លាក់ហើយនឹងសាច់ដុំអញ្ចឹងវាសំខាន់ក្នុងការស្រាវជ្រាវហើយការរៀនវគ្គខ្លីៗទៅមុខទៀតព្រោះខាងសហគមន៍ព្យាបាលចរណាយើងក៏មានខាងការបណ្ដុះបណ្ដាលវគ្គខ្លីៗវគ្គខ្លីៗដើម្បីផ្ដល់ឲ្យអ្នកព្យាបាលចរណាទាំងអស់បានចូលរួមស្ដាប់ហើយនឹងដឹងពីអ្វីដែលថ្មីថ្មីដែលគាត់នាំមកថ្មីពីខាងក្រៅស្រុកមកដល់ប្រទេសយើងចំណុចដែលខ្ញុំជឿផុតគឺពេលវឹកហាត់នៅលើទីលានហើយនឹងនៅជីមព្រោះពេលវឹកហាត់នៅលើទីលានគឺយើងដឹងយើងបានដឹងច្រើនយើងមិនដឹងថាឧទាហរណ៍ថាកីឡាករហ្នឹងគឺមានបញ្ហាអ្វីហើយគាត់នឹងហាត់កើតឬមិនកើតគឺយើងអាចសន្និដ្ឋានដឹងហើយម្យ៉ាងទៀតគឺដោយសារបុករួមនឹងគាត់ប្រាប់យើងហងអញ្ចឹងយើងដឹងច្បាស់ថាមុនដំបូងយើងគ្រាន់តែសន្និដ្ឋានប៉ុន្តែនៅពេលយើងសន្និដ្ឋានហើយគាត់ប្រាប់យើងថាអូឥឡូវខ្ញុំតើកើតទេឥឡូវខ្ញុំឈឺហើយអញ្ចឹងយើងត្រូវតែឲ្យពួកគាត់សម្រាប់ពីការហាត់ព្រោះនេះពួកគាត់ហាត់បានអញ្ចឹងយើងការហាត់វឹកហាត់នៅលើទីលានគឺល្អសម្រាប់ខ្ញុំគឺខ្ញុំអាចមើលពួកគាត់ថែទាំពួកគាត់នៅលើទីលានបានមួយទៀតគឺនៅកន្លែងជីមយើងដឹងហើយជីមគឺយើងការហាត់កាយសម្បទានអញ្ចឹងយើងជួយសម្រួលពួកគាត់ឲ្យការចលនារបស់ពួកគាត់ហ្នឹងគឺបានល្អមុនពេលដែលគាត់ចាប់ផ្ដើមចូលហាត់ជីមហើយថាយើងនិយាយពីថាគឺមុនពេលដែលយើងហាត់គឺយើងត្រូវទាញត្រូវអីសម្រួលហើយអញ្ចឹងអាហ្នឹងគឺជាចំណុចមួយដែលសំខាន់មុនពេលដែល
ពួកគាត់ចាប់ដើមធ្វើលំហាត់ប្រាណផលលំបាករបស់ខ្ញុំគឺបបិសោតយើងគឺយើងនៅស្ទើរអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំត្រូវការពង្រឹងខ្លួនខ្ញុំថែមទៀតព្រោះដូចខ្ញុំនិយាយពីដើមមកដែរគឺបញ្ហារបួសនៅលើកីឡាគឺវាអត់ដូចគ្នាទេវារបួសកជើងដូចគ្នាមែនប៉ុន្តែវាអត់អាចយើងសន្មតថាវារបួសដោយសារសាច់ដុំដូចគ្នាឬក៏សន្លាក់ដូចគ្នាឬក៏យើងហៅថាទៅសៃពួររបស់សាច់ដុំឬក៏ទៅសៃកែទៅសៃចងជាប់ឆ្អឹងរបស់ឆ្អឹងនឹងបានទេអញ្ចឹងការលំបាកគឺមិនទៅពេលដែលពួកគាត់ចាប់ដើមរបួសហើយនៅពេលដែលយើងការព្យាបាលរបស់យើងមានការយូរអង្វែងន័យថាយើងអត់ទាន់ដឹង specific ទៅលើរបួសនឹងថារបួសនឹងគឺកត្តាមកពីអ្វីអញ្ចឹងយើងត្រូវតែស្គាល់ឲ្យច្បាស់ anatomy ហើយហ្នឹងហើយ anatomy គឺគេយើងការសិក្សាអំពីមួយមួយដូចជា anatomy លើឆ្អឹង anatomy លើសាច់ដុំអញ្ចឹងការសិក្សារបស់វាគឺ specific អញ្ចឹងវាលំអាក់សម្រាប់ខ្ញុំបើសិនជាគាត់របួសតក្កណៈថាធ្ងន់ធ្ងរនៃការព្យាបាលរបស់យើងយូរក៏យើងអត់ទទួលអនផលប៉ុន្តែយើងចាប់ផ្ដើមស្មុគឲ្យថាហេតុអីបានជាជំងឺមួយហ្នឹងយើងមើលរយៈពេលមួយទឹកហើយនៅតែអត់ធូរអត់អីអញ្ចឹងនេះជាផលបាក់មួយបើពួកគាត់ចង់ខ្លាចជាអ្នកព្យាបាលចរណាមួយពួកគាត់ត្រូវតែសិក្សាឲ្យច្បាស់អំពីដែលគេហៅថា anatomy បើន័យថាការសិក្សាពីអ្វីមួយមួយនៅលើរាងកាយរបស់យើងហ្នឹងត្រូវយល់ឲ្យច្បាស់បើសិនជាពួកគាត់ដូចថាពួកគាត់សិក្សាមិនទាន់ស៊ីជម្រៅមិនទាន់ច្បាស់គឺនៅពេលដែលពួកគាត់ចេញទៅប្រកបការងារគឺផលលំបាកខ្លាំងសម្រាប់ខ្ញុំគឺបើសិនជាគាត់ចង់ខ្លាចទៅអ្នកព្យាបាលឬចរណាមួយរូបគឺការសិក្សានៅវិទ្យាល័យគឺគាត់ត្រូវតែយល់ឲ្យច្បាស់ពីមុខវិជ្ជាជីវវិទ្យាដែលជាមុខវិជ្ជាមួយយើងអាចយល់ថាជាមុខវិជ្ជាប៉ែតមួយដែលតូចមួយនៅក្នុងការសិក្សានៅវិទ្យាល័យរបស់យើងហើយមួយទៀតគឺភាសាគឺសំខាន់បំផុតគឺខ្ញុំចង់ឲ្យគាត់ព្យាយាមរៀនភាសាបានច្រើនតាមដែលអាចទៅបានយោបល់ខ្ញុំបើសិនជាយើងស្រឡាញ់មុខជំនាញហ្នឹងនៅពេលដែលយើងរៀនហើយការបញ្ចប់ការសិក្សារបស់យើងគឺអត់ខ្វះឯការងារបើយើងច្បាស់នៅក្នុងវាថាយើងដាក់ចិត្តថាយើងនឹងធ្វើការងារហ្នឹងគឺការងារហ្នឹងគឺទលំទលាយមែនតើនៅពេលដែលដំបូងខ្ញុំគិតថាវាអត់ការដែរប៉ុន្តែនៅពេលដែលខ្ញុំបានសិក្សាឆ្នាំទី1ហើយខ្ញុំចាប់ដើមដឹងអូវាសំខាន់ប៉ុណ្្នឹងមែន